ចាសួស្តីអ្នកគ្នា Welcome to vlog សាវិរាទៀតហើយហើយយេបើកមកលើកដៃពីរហ្នឹង នេះម៉ោងឥឡូវនេះគឺម៉ោង6 6 6នាទីណាគ្នាចឹងខ្ញុំត្រូវបើកតប្អូនខ្ញុំជួយបើកតប្អូនខ្ញុំសិនបាទខ្ញុំអ្នកសងខ្លួនទៅរៀនតោះ ចូលកងថ្ងៃដំបូងគេឲ្យយើងពាក់អាវធម្មតាណាគ្នាមិនបាច់គេប្រាប់ទេគឺខ្ញុំចង់ពាក់អាវធម្មតាទៅដោយសារទៅបោះថ្នាក់នឹងពាក់អាវសទៅប្រឡាក់ទៅហ្នឹងគឺខ្ញុំត្រូវការលាប sunscreen សានអីសិនណាគ្នាដល់អត់លាបទេមកវិញមុខជាំផ្ទាំងផ្ទាំងឡើយអាកម្រងខ្ញុំថាទៅធ្វើមិនឲ្យលឿនចាប់ទុកមុខគេតែទៅគ្មានរួចទេនៅមុខកញ្ចក់ហ្នឹងរហូតហ្នឹងឯងទៅច្បួញមាត់មកលៀនដានមិនទៅរួចទេឥឡូវនេះចេញរួចហើយចាពាក់មុខពាក់អីរៀបចេញទៅហើយអ្នកគ្នាសុវត្ថិភាពតាមផ្លូវចាឥឡូវនេះខ្ញុំក៏រៀបចំចេញទៅដែរអ្នកគ្នាមិនរៀបចំចេញទៅគឺនៅលើផ្លូវ on the way ពេលដែលខ្ញុំជិះនោះក៏បានតែពេលក៏ជិះតាមផ្លូវហ្នឹងក៏បានជួបពូម៉ាក់ខ្ញុំដែរអ្នកគ្នាអ្នកដែលគាត់មើល vlog ខ្ញុំពីដើមមកគាត់ស្គាល់ហើយម្នាក់ប្រុសហ្នឹងហ៎បាត់មើលទៅចូលមើល vlog ខ្ញុំវិញ អូឡាเออพยายามไปรับทำงานโอ้เชื่อที่ TikTok. Really? เออยูชอบเลยไปยูชอบเลยមើលអី អត់មែនជាការដោថ្នាក់វែងពេញហ្នឹងណាទាំងអស់គ្នាគ្នាទី9ណាឆ្នាំមុនគេដាក់ជាន់លើដល់ពេលឥឡូវទៅរកជាន់លើអត់ឃើញអ្នកគ្នាអាការវ៉ាកងពីខែខ្ញុំនៅផ្ទះស៊ីដេស៊ីដេខ្ញុំអាងចូលយ៉ាងវិញបានឡើងកម្មចរាខ្ពស់ស្រកគីឡូចាគ្មានទេគេយកមកដាក់ជាន់ក្រោមវិញស៊ីលើសដើមជាន់ក្រោមហ្នឹងសនុកចុះទិញអីញ៉ាំមកណាគ្នាតិចតិចចុះតិចចុះហើយខ្ញុំនេះមួយមិត្តភក្តិខ្ញុំដើមវែងចុះឡើងចុះឡើងតែមកដល់សោបន្ទប់ទី 9A ហ្នឹងគឺអត់ទាន់មានទេណាគ្នាគេបាត់រត់ឃើញអញ្ចឹងនៅឈរចាំរហូតដល់មនុស្សច្រើនដែរខ្ញុំឈរចាំតាំងម៉ោង1ដល់ម៉ោង8 ខ្លាំងថ្ងៃខំមកដល់ងើបដល់ម៉ោង6មកដល់គេអត់ទាន់ចាក់សោឲ្យចូល ខ្ញុំបញ្ជាតិគេមកបានអង្គុយតុងមុខណាគ្នាខ្ញុំបានចូលហើយខ្ញុំអង្គុយតុងមុខគេមិនអស់នឹកឲ្យគ្រូវាយព្រោះខ្ញុំខ្ជិល អមខ្លាចជាអ្នកអនាម័យអេអីអនាម័យអីអនាម័យ បើចូលថ្នាក់ហ្នឹងបានតែប្រហែលចូលផ្ទះប្រហែលម៉ែឲ្យស្រឡាញ់ងាប់ចោលណានេះតែវាមិនធ្វើទេគ្នាខ្ញុំមិនថាមិត្តភក្តិខ្ញុំមកវិញមួយមួយមិត្តប្រពន្ធប៉ុណ្ណាណៃដូចខ្ញុំដែរខ្ញុំឡើងដូចអាគ្នាខ្ញុំចូលវិញណាខ្ញុំទី9នេះណាគ្នាប៉ុន្តែក៏មើលចរិតម្នាក់ម្នាក់នៅឈររំមកកាច់នឹងពេញនឹងដដែលលេមានថាចូលវិញឆ្នាំប្រឡងប្រងរៀនចាស់ទុំជាងមុនអត់ទៅណាសោះអ្នកទាំងអស់គ្នាសិស្សសាលាខ្ញុំ អារបស់ខ្ញុំពិតជាប្រញាប់ទៅផ្ទះមែនតើពួកគាត់ពួកគាត់នឹកផ្ទះបងប្អូនពួកគាត់ខ្លាចផ្ទះរត់អូ my ហើយ vlog មកក៏មានតែប៉ុណ្្នឹងណាអ្នកគ្នាកុំភ្លេចចូលទៅ subscribe account YouTube ខ្ញុំម្នាក់មួយផងចាហើយកុំភ្លេច like, follow និង share ម្នាក់មួយផងអរគុណអ្នកគ្នាbye bye.